យ៉ាងហោចណាស់មានមនុស្ស18នាក់បានស្លាប់និង175នាក់ផ្សេងទៀតរងរបួសបន្ទាប់ពីរថភ្លើងកោះតៃវ៉ាន់បានងាកចេញពីផ្លូវដែកយ៉ាងហោចណាស់មានមនុស្ស18នាក់បានស្លាប់បន្ទាប់ពីរថភ្លើងល្បឿនលឿនមួយខ្សែបានងាកចេញពីផ្លូវដែកហើយក្រឡាប់ចំតំបន់ឆ្នេរទេសចរដ៏ពេញនិយមមួយក្នុងដែនកោះតៃវ៉ាន់កាលពីថ្ងៃអាទិត្យម្សិលមិញនេះដែលនេះជាគ្រោះថ្នាក់រថភ្លើងដ៏អាក្រក់បំផុតក្នុងរយៈកាលច្រើនជាង25ឆ្នាំកន្លងមកបើតាមរូបភាពដែលផ្សាយតាមគេហទំព័ររថភ្លើងល្បឿនលឿនពូយូម៉ាបានងាកចេញទាំងស្រុងពីខ្សែរត់ហើយដួលច្រងាងរេទៅរេមកកាត់ផ្លូវដែកនៅតំបន់យីឡាននៅភាគឦសានប្រទេសទូរថភ្លើងទាំង8របស់រថភ្លើងបានត្រេលចុះពីផ្លូវរត់ហើយទូចំនួន5បានធ្លាក់ចុះអែបខាងជិតស្ថានីយ៍ស៊ីនម៉ានេះបើតាមការដឹងពីរដ្ឋបាលអាយស្ម័យយានដោយបន្ថែមថាមនុស្សចំនួន366នាក់បានជិះលើរថភ្លើងនោះដោយធ្វើដំណើរទៅកាន់ទីក្រុងតៃតុងនាភាគខាងត្បូងអញ្ញាធិបបាននិយាយថាមនុស្ស175នាក់បានរងរបួសក្នុងគ្រោះថ្នាក់នេះដែលកើតឡើងនៅម៉ោង 7:05 ល្ងាចម៉ោងក្នុងស្រុកមកដល់ម៉ោង 9:00 កន្លះអ្នកដំណើរទាំងអស់ដែលជិះលើរថភ្លើងនោះទាំងអ្នកស្លាប់និងរបួសត្រូវបានគេជម្លៀសចេញឬនាំខ្លួនចេញពីគំនរបាយបាក់នេះបើតាមរដ្ឋបាលអាយស្ម័យយានតៃវ៉ាន់